បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងនេះខ្ញុំនាំពុកម៉ែបងប្អូនមកស្គាល់រុក្ខជាតិមួយប្រភេទបាទបងប្អូនហើយយើងអាចហូបផ្លែបានបាទនេះគឺផ្លែពេញប៉ោះបាទអញ្ចឹងផ្លែពេញប៉ោះបងប្អូនហើយដើមរបស់វាយើងអាចយកទៅធ្វើជាឱសថបរាណបានយ៉ាងច្រើនបាទអានេះគឺផ្លែរបស់វាទុំហើយគឺយើងអាចហូបបានសម្រាប់ផ្លែរបស់វានេះបាទហើយវាគឺជូរអែមជូរអែមឆ្ងាញ់ណាស់បងប្អូនហើយខែនេះគឺវាអត់ខូចទេខែប្រាំងបាទអានេះខ្ញុំដាក់ស្រោចទឹកវាបាទគឺផ្លែវាល្អណាស់បងអត់ខ្លាំងទេអូខេតាសម្បូរតកៅហ្នឹងនេះអត់សម្បូរទេតកៅដែរវាទៅនងណាស់បងប្អូនណា